ណោះណាសំណោះកូនសំខ្លួនឯងហ្នឹងអត់បានចាយលុយទេសម្រាប់ទុកតែឲ្យអ្នកនៅក្នុងផ្ទះហ្នឹងមក នឹកស្មានមិនដល់ថាអេគាត់ជួយយើងបានច្រើនដល់ថ្នាក់ហ្នឹងអូនដល់តែពេលយើងអស់បំណុលគេហើយគឺយើងសប្បាយចិត្តយើងធូរចិត្តហើយបងបងប្អូន4នាក់ប្រុស3ស្រី1តែគាត់ដកជាងគេគឺកូនហ្នឹងណាដែលគាត់ទីពឹងបានណាចេញមកពីកំពង់ស្ពឺមកហើយដល់ត្រឹមគីឡូ67ហ្នឹងគាត់មានគ្រោះថ្នាក់មានណាជឿទេអូនក្នុងគ្រួសារបងគ្មានណាជឿ ឡានពេទ្យដឹកយកមកដល់ផ្ទះមកដៃជើងកូននៅក្តៅអុកទាំងអស់អូនថើបកូន បើសិនជាអត់មានខាងធនារ៉ាប់រងគាត់ជួយទេគាត់ពិបាកមានតែយើងសុំស្នើធនាគារសុំពជាពេលសំខាន់យើងជាពាក់គេហ្នឹងអារម្មណ៍យើងហ្នឹងគិតថាដល់ថ្ងៃណាគេមកទាយើងពេលណាគេមកទាយើងហើយយើងពិបាកណាធ្វើបុណ្យហើយចាប់ផ្ដើមទៅសេផ្លាកដាក់ដីលក់ហ្មងទោះយើងមានទ្រព្យលក់ឲ្យគេក៏គេអត់ទិញដែរវាអត់មានទីផ្សារហ្មងចាគេឲ្យកាន់តែថោកលោកគ្រូគាត់រៀបចំឯកសារខ្ញុំហើយហ្នឹងក្រមមួយអាទិត្យទៀតហើយគាត់ថាយើងគិតថាមួយអាទិត្យចុះនិយាយទៅអ្នកណាគេក៏ថាលឿនដែរអេអេសងជាសំណងមកគ្រួសារបងពិតប្រាកដមែនអូនបងហើយនឹងម៉ាក់គ្រាន់តែលឺអញ្ចឹងអណាអូនយើងកំពុងតែអត់យើងអត់មានអ្នកទីពឹងហើយបានអេអេជួយទាំងយើងអត់ដឹងខ្លួនណាថាខ្ញុំជឿ100%ហ្មងអ្នកភូមិក៏គេចូលរួមអបអរមួយយើងគេជឿគេថាធានារ៉ាប់រងពិតជាគេចេញសងគាត់មែនតាគេមានកុហកគាត់ទេបានសំណងពីអេអេមកហើយបងសប្បាយចិត្តបងបានសងទៅខាងធនាគាររួចរាល់អស់សងទៅថ្លៃបុណ្យទុកលុយទុកកាក់ឲ្យគាត់បានគាត់មើលខ្លួនគាត់តិចតួចទៅថ្ងៃក្រោយទៀតចឹងណាអូន កូនខ្ញុំវាគិតគូហើយអស់ហើយប្រាប់ថាខ្ញុំទិញធានារ៉ាប់រងហើយ បងប្រុសខ្ញុំហ្នឹងទិញពី AA ហ្នឹង3ឆ្នាំជាងហើយជាកញ្ចប់សន្សំហើយនឹងកញ្ចប់ការពារអាយុជីវិតសែនស្ដាយគាត់បែរជាអត់បានចាយលុយដែលខ្លួនឯងខំប្រឹងសំហ្នឹងអូនសប្ងៃម៉ាក់ខ្ញុំអីហ្នឹងគ្រាន់ធូធាបងបានទិញធានារ៉ាប់រងមកកញ្ចប់ដែរតាអូនការពារអាយុជីវិតហើយនឹងជំងឺមិនថាគ្រោះថ្នាក់បាត់បង់ជីវិតឬមួយក៏មានជំងឺឈឺស្កាត់អីក៏យើងអត់ដឹងដែរបើសិនជាយើងទិញកញ្ចប់ធានារ៉ាប់រងហ្នឹងវាអាចជួយយើងបាននៅក្នុងគ្រួសារយើងពិតប្រាកដមែន។